បាទសួស្តីបងប្អូនថ្នាក់ទី2និងបងប្អូនដែលត្រៀមប្រឡងផ្សេងៗអាចជាប្រឡងអាហារូបករណ៍ឬក៏បាទត្រៀមប្រឡងចូលសាលាតិចណូបាទចំពោះវិញ្ញាសានេះគឺវិញ្ញាសាស្តង់ដារសម្រាប់ប្រឡងតិចណូណាហើយលំហាត់ខ្លះដោយលោកគ្រូថាអញ្ចឹងគឺធ្លាប់ចេញមកហើយបាទចាស់ឥឡូវយើងដល់លំហាត់ទី30បាទគេឲ្យអនុគមអះជាអនុគមមានអន្តិក្រាលបាទលើចន្លោះ1ទៅ A បាទអញ្ចឹងមានថាអនុគមនឹងតែមានអង្គិកាលគឺជាអនុគមជាប់ហើយអនុគមមាន derivative ហើយហើយបើអញ្ចឹងដែលទៀងទាត់ n x គឺបាទ n x + n r + 1 ដល់ x បាទស្មើនឹង4024 x = 2011បើអញ្ចឹងគេបានបាទអង្គិកាល a + 1ដល់ a n x + x នឹងមានតម្លៃស្មើនឹងបាទអញ្ចឹងស្មើអីគេកគឺ a = 2ពីកតាអាសិគុណ2012 + 1ហើយខអាសិគុណ2012 + 1កអាសិគុណ2012 + 1ខពីកតាអាសិគុណ2012 + 1បើអញ្ចឹងយើងពិនិត្យថាតើចម្លើយមួយណាជាចម្លើយត្រឹមត្រូវចំពោះលំហាត់នេះបើអញ្ចឹងកុំអោយខាត់ពេលយើងទៅដល់ដំណោះស្រាយទាំងអស់គ្នាបានចាំតកតងជាមួយនឹងលំហាត់បាការគណនាអង្គិកាលនេះគឺយើងត្រូវចេះចំនួនតាមប្រវត្តិណាបើអញ្ចឹងទី1គឺខ្ញុំតាងអ៊ុយស្មើ a + 1 ដល់ x អញ្ចឹងដល់ពេលនេះខ្ញុំទាញមក x គឺស្មើនឹងអីគេ a បាទ + 1ដល់អ៊ុយបើអញ្ចឹងយើង derivative មកគឺយើងបាន dx ស្មើដល់ dy អ៊ុយបន្ទាប់មកយើងចាប់ផ្ដើមជួសដោយសារវាប្រវត្តិអញ្ចឹងខ្ញុំបាន x ស្មើ1បាទនាំអ៊ុយអ៊ុយស្មើ a ទៅពេល x ស្មើ a នាំអ៊ុយស្មើ1វិញបាទអញ្ចឹងពេលបានដល់ហើយបងប្អូនពិនិត្យមើលក្នុងអង្គិកាលបញ្ញើវិញគឺយើងជួសចេញពីនេះទៅណាបាទអញ្ចឹងយើងបាន s នេះអ៊ុយបាទដោយសារកន្លែងនេះ x បាទ x បញ្ញើប៉ុណ្ណឹងអញ្ចឹងយើងជួសមកបានប៉ុណ្ណឹងណាទៅពេល dx គឺដក dy អ៊ុយបាទហើយចំពោះកន្លែងនេះគឺយើងដឹងហើយនៅពេល x ស្មើ1បាទវាស្មើ a ទៅពេល x ស្មើ a វាស្មើ11វិញប៉ុន្តែនៅពេលដែលនេះសញ្ញាដកអញ្ចឹងយើងបដូរវិញណានេះដកវាតាមពិតវាទៅជាដកអីគេបាទដល់ពេលយើងចង់ដូរមកលើវិញគឺពី1ទៅពី a ពី1ទៅ a គឺបាទយើងត្រូវបដូរសញ្ញាដកណាដល់ពេលដកហ្នឹងប៉ះមួយនេះវាទៅជាបូកអញ្ចឹងយើងបានអង្គិកាលពី1បាទតើ a s នេះ1 + a + 1ដល់ oy ទេ oy បាទប៉ុន្តែកន្លែងហ្នឹងគឺយើងបានអីគេបាទនាំឲ្យយើងបានបាទ e វិញយើងគឺបានប៉ុណ្ណឹងបើចាំថា integral s នេះ oy ទេ oy ហើយ s នេះ x ទេ x គឺតែ1អញ្ចឹងយើងឃើញអានេះក៏ e បាទនេះក៏ e អញ្ចឹងយើងយកពីបូកចូលគ្នាបាទ e 1នេះគឺអានេះណាទៅពេល e 1នេះគឺអានេះបងចាប់ថាអង្គិកាលផលបូកគឺស្មើគេអង្គិកាលផលបូកស្មើផលបូកអង្គិកាលអញ្ចឹងកន្លែងនេះខ្ញុំអាចដូចទាញអង្គិកាលនឹងជាកតាអញ្ចឹងអញ្ចឹងយើងបានអង្គិកាលកន្លែងនេះយើងបានពី e អង្គិកាលពី1ទៅ a បាទ i នេះ x អានេះទៅពេល s នេះ a + 1ដល់ x បាទនេះប៉ុន្តែបងចាំថានឹងស្មើអីគេស្មើប្រព័ន្ធនេះបាទអញ្ចឹងយើងយកនឹងយកមកជួសមកបាទយើងទាញ2000បាទ24ជាកតាបាទអញ្ចឹងកន្លែងនេះគឺយើងបានអង្គិកាលពី1ទៅ a នៃ x សេគុណបាទ2011 dx ប៉ុន្តែយើងគណនាមកគឺយើងបាន x សេគុណ2012បាទលើអីគេបាទលើ2012បាទអញ្ចឹងយើងជួសចូលសម្រួលចោលបាទយើងបាន2មានន័យថានេះសម្រួលនេះបាទគឺបានលេខ2បាទតបមកបាទ a យើងជួសមក a សគុណ2012ដល់11បាទប៉ុន្តែយើងទាញរហបាទនៅពេលដែលយើងទាញរហ e កន្លែងនេះលេខ2អញ្ចឹងនេះលេខ2យើងសម្រួលចោលដែរអញ្ចឹងចម្លើយដែលត្រឹមត្រូវបងយើងគឺចម្លើយ ខ បាទអញ្ចឹងមហិតអង្គិកាលនេះវាកលឹងតិចបើយើងអត់ដឹងទេយើងអាចនឹងបាទគិតនេះអត់ចាញ់មានន័យថាបើយើងគិតទៅវិធីងាយអត់ឃើញពីព្រោះវាស្មុគស្មាញកាន់បាទដែរបាទអញ្ចឹងចម្លើយដែលត្រឹមត្រូវបងយើងគឺចម្លើយខបាទអញ្ចឹងអរគុណចំពោះការទស្សនាវីដេអូនេះ